តើពាក្យសន្យារបស់មហាអំណាចទាំង 5 អាចបញ្ជាសង្គ្រាមនុយក្លេអ៊ែរបានដែរឬទេ Bồ-rây mê công lèn, một té sát đặc kỳ. Bọn đa bà tế hôm hàm lại nơi kỳ lễ tình bảm, cả việc ngày chăn đàm sắp đà cân ông tình ý, bán xa nà thả, nâng tốt sát cả rít xài phí nơi áo vốt nơi kỳ lễ, nâng bình chia mình oi miên nơi chùm lúa, rưu có sừng kìm nơi kỳ lễ nơi bè nà cốt, đại bà chôm chung môn nông phiệp tàn tăng sắp thang ấy, rồi viên lô khẳng lịch, nâng lô khẳng cả. នៅក្នុងសេចក្តីថ្លែងការណ៍មួយដ៏មហាកម្ររប្រទេសមហាអំណាចនុយក្លេអ៊ែរទាំង 5 การสนธิญาณរបស់បណ្ដាប្រទេសមហាអំណាចនុយក្លេអ៊ែរទាំង 5 ធ្វើឡើងបន្ទាប់ពីការត្រួតពិនិត្យឡើងវិញទៅលើសន្ធិសញ្ញាមិនរីកសាយភីអាវុធនុយក្លេអ៊ែរហៅកាត់ តើត្រឹមសេចក្តីថ្លែងការណ៍រួមនឹងការសន្យាបែបនេះពិភពលោកពិតជាអាចជាផុតពីសង្គ្រាមប្រឡាយលោកឬក៏សង្គ្រាមដោយប្រើប្រាស់អាវុធនុយក្លេអ៊ែរបានដែរឬយ៉ាងណាក្រុមអ្នកជំនាញជាច្រើនយល់ស្របគ្នាថាអាវុធនុយក្លេអ៊ែរគ្រាន់តែត្រូវបានប្រើប្រាស់ជាមធ្យោបាយកំញាញ់ដាក់គ្នាទៅវិញទៅមករវាងពួកមហាអំណាចតែប៉ុណ្ណោះក៏ប៉ុន្តែគ្មាននរណាម្នាក់ឲ្យដឹងជាមុនថាតើពួកគេនឹងមិនប្រើអាវុធនេះឬក៏យ៉ាងណានោះ
ប៉ុនបានក្លាយទៅជាប្រទេសមុនដំបូងគេដែលបានភ្លុករសជាតិអាវុធប្រឡាយលោកមួយនេះនៅចុងបញ្ចប់នៃសង្គ្រាមលោកលើកទី2មកទល់នឹងពេលនេះក្រៅពីប្រទេសជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទាំង5កូរ៉េខាងជើងប៉ាគីស្ថានឥណ្ឌានិងអ៊ីស្រាអែលក៏ត្រូវបានគេរាយការណ៍ផងដែរថាកំពុងកាន់កាប់អាវុធនុយក្លេអ៊ីរខណៈអ៊ីរ៉ង់ត្រូវបានគេចោទថាកំពុងតែបង្កើនចម្រាញ់សារធាតុអ៊ុយរ៉ានីយ៉ូមដើម្បីផលិតអាវុធនុយក្លេអ៊ីរតាមការពិតទៅចិនបារាំងរុស្ស៊ីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកនឹងមានការប្រុងប្រយ័ត្នជាទីបំផុតនៅក្នុងការសម្រេចចិត្តចុចប៊ូតុងនុយក្លេអ៊ីរតែវាក៏មិនប្រកាសថាប្រទេសទាំងអស់នោះជាពិសេសគឺអាមេរិកចិននិងរុស្ស៊ីនឹងមិនប្រាប្រាស់អាវុធនុយក្លេអ៊ីរនោះដែរឧទាហរណ៍នៅក្នុងករណីមានសង្គ្រាមផ្ទុះឡើងនៅក្នុងតំបន់ច្រកសមុទ្រតៃវ៉ាន់ហើយសហរដ្ឋអាមេរិកនិងសហព័ន្ធអាមេរិករបស់ខ្លួនសម្រេចចិត្តចូលជួយកោះតៃវ៉ាន់សួរថាតើគេអាចធានាបានទេថាចិននឹងមិនប្រាប្រាស់អាវុធនុយក្លេអ៊ីរនោះម្យ៉ាងមួយទៀតនៅក្នុងសំណុំរឿងអ៊ុយក្រែនបើមានវត្តមានយោធាពីអាមេរិកនិងពីអង្គការ NATO ឬក៏សង្គ្រាមដែលប្រើប្រាស់អាវុធធម្មតាมันអាចឲ្យរុស្ស៊ីទទួលបានជ័យជំនះតើលោកពូទីននឹងសម្រេចចិត្តបែបណាពោលគឺថាតើលោកនឹងឈោអបដៃមើលអ៊ុយក្រែនខ្ល้ายជាផ្នែកមួយនៃលោកខាងលិចដែរឬទេទោះជាបែបនេះក្តីប្រទេសដែលធ្វើឲ្យគេបារម្ភខ្លាំងបំផុតនោះគឺកូរ៉េខាងជើងនិងប៉ាគីស្ថានទៅវិញទេលោកគីមចុងអ៊ុនត្រូវបានគេមើលឃើញថាជាមេដឹកនាំម្នាក់ដែលមិនមានស្ថិរភាពនិងពិបាកស្មានជ្រើសចិត្តនិយាយបែបនេះប្រសិនបើលោកគីមចុងអ៊ុនយល់ថាប្រទេសរបស់ខ្លួនធ្លាក់ចូលទៅក្នុងវិបត្តិសេដ្ឋកិច្ចឬក៏អសន្តិសុខមិនអាចរើខ្លួនរួចនោះគេមិនអាចស្មានដឹងឡើយថាលោកគីមចុងអ៊ុននឹងធ្វើអ្វីចេញខ្លះចំណែកឯនៅក្នុងប្រទេសប៉ាគីស្ថានវិញគឺថ្នាក់ដឹកនាំប៉ាគីស្ថានមួយចំនួនធំមានមនោគមវិជ្ជាដាច់ណាស់ហើយវាអាចនឹងមានគ្រោះថ្នាក់ប្រសិនបើថ្ងៃណាមួយមេដឹកនាំរបស់ពួកគេណាម្នាក់មិនអាចទប់ស្កាត់ចំនួនជាមួយឥណ្ឌាហើយនេះគឺមិនតន់រំបញ្ចូលអ៊ីរ៉ង់ដែលត្រូវបានអ៊ីស្រាអែលចោទថាកំពុងសំងំលួចផលិតអាវុធនុយក្លេអ៊ីរនោះផងដូច្នេះត្រឹមតែពាក្យសន្យាឬសេចក្តីថ្លែងការណ៍មួយវាមិនអាចធ្វើឲ្យពិភពលោកស្ងប់ចិត្តបាននោះទេអ្វីដែលពួកមហាអំណាចត្រូវធ្វើគឺទប់ស្កាត់ការរីកសាយភាយនៃអាវុធនុយក្លេអ៊ីរនិងការរត់ប្រណាំងសពាវុធព្រមទាំងមានយន្តការជាក់លាក់មួយដើម្បីនាំទៅរកការកាត់បន្ថយអាវុធនុយក្លេអ៊ីរតួយ៉ាងបើអ៊ីរ៉ង់មានអាវុធនុយក្លេអ៊ីរមែន
នៅប្រទេសនៅក្នុងតំបន់មជ្ឈមបូព៌ាដូចជាអារ៉ាប៊ីសាអូឌីតនិងអេស៊ីបមុខជានឹងសម្លឹងឃើញការផលិតអាវុធប្រឡាយលោកមួយនេះដែរហើយបើអាវុធទាំងអស់នេះធ្លាក់ចូលទៅក្នុងដៃរបស់ពួកភេរវកនោះពិភពលោកប្រហែលជាមិនអាចជៀសផុតពីគ្រោះមហន្តរាយបាននោះឡើយបុរីមេគង្គឡែនបានអភិវឌ្ឍគម្រោងធំទី3មេគង្គស៊ីធីដែលមានមុខផ្ទះបែបអឺរ៉ុបចំនួន5ប្រភេទផ្ទះគឺវីឡាឃីងវីឡាឃ្វីនវីឡាភ្លួវីឡាកូនកាត់និងផ្ទះអាជីវកម្មបង់ត្រឹម400ដុល្លារក្នុងមួយខែបញ្ចុះតម្លៃរហូតដល់ 12% បង់រំលោះឥតគិតការប្រាក់រហូតដល់24ខែសូមតាក់ទងមកកាន់លេខ061 955 9999ដើម្បីសាកសួរព័ត៌មានលម្អិតបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនឹងជោគជ័យនៅទីនេះ